2013សេដ្ឋកិច្ច2013របបសេដ្ឋកិច្ចងើបឡើងវិញហើយចឹងបកប្រចាំគ្មានឱកាសទេបើឱកាសដដើមមកឆ្នាំ2008ដដើមបានហើយហើយគ្មានឱកាសទៀតទេតែម្យ៉ាងទៀតរដ្ឋធម្មនុញ្ញក៏បានកែហើយសូមបញ្ជាក់រដ្ឋសំរងស៊ីលើកនេះអត់មានមកក្នុងពេញបានទៀតទេព្រោះអាខុសអានឹងមិនតែចឹងវិជារបស់វាតែចឹងឲ្យតែដកអត់ឯកសារអានឹងប្រយចូលស្រាប់ទូបើចូលចេញទៅប្រទេសតនេះចូលតាមទូអាមេរិកអាមេរិកនាំដាក់ឡានឡើងយន្តហោះលើមុនបាការកាត់តួជាប់គុកខ្ញុំជាអ្នកធ្វើអន្តរាគមន៍មិនមកវិញតែមិនមែនអត់ប្រយោជន៍ទេមកដើម្បីប្រើដៃសំរងស៊ីជួយរំដោះខ្លួនពីរ៉ានរឹតបានប្រទេសថាមកជួយកែរដ្ឋធម្មនុញ្ញបានខ្ញុំឲ្យមកពេលហ្នឹងជាថាតបតជាមួយគ្នាអ្នកដែលលើកអំណាចស្វ័យគណៈបក្សប្រជាជនចុងក្រោយបំផុតគឺសំរងស៊ីនេះឯងបើសំរងស៊ីទុក2ភាគ3រ៉ានរឹតនៅតែសង្កត់ក្បាលយើងជាប់ចំណុចយើងមិនធ្វើអីទេណាហើយតែបើស្រឡាញ់តែទៅបោះឲ្យពុទ្ធិបាច់ទៅបើ2ភាគ3ទៅរ៉ានរឹតសង្កត់យើងមកចឹងតម្រូវការពេលនោះយកសំរងស៊ីចូលស្រុកសុំអមនីស៊ីឲ្យយកចូលស្រុកដើម្បីជួយកែរដ្ឋធម្មនុញ្ញទេប្រការមួយប្រើដៃរ៉ានរឹតកម្ចាត់សំរងស៊ីសិនព្រោះប៉ាប៉ាយើងស្នើរូបមន្ត3ភាគីឯគណៈបកយើងតែ2ភាគីថ្ងៃ5វិច្ឆិកាចេញយ៉ាង3ភាគីមកថ្ងៃ6វិច្ឆិកាចាប់ប្រើតាលទ្ធផលពិតនិងលទ្ធផលមិនពិតអានទៅតក់ម្លែងទៅបាល់ម្លែងទៅបាល់កំហុសធ្លាក់លើឯងទាំងអស់ប៉ុន្តែទីចុងគាត់គេយករ៉ារិតបង្កើតរដ្ឋាភិបាលវិញពីដាក់សំរងស៊ីដល់គេពួកហើយទាញយកដៃសំរងស៊ីមកកែរដ្ឋធម្មនុញ្ញដើម្បីបន្ថយអំណាចអស់ថ្លៃរបស់ហ៊ុនពេញអានឹងគេឲ្យវាអស់ក្បួនអស់ខ្នាតតិចទៅចុះតែតែគ្នាយើងដល់អត់មានតាណាទៀតតបីកែមីសុកចតាសំវត្តរាអត់ទាំងអស់មិនមែនទេណាសិតតែគណៈបក្សប្រជាជនហើយណាគណៈបក្សថាតយល់គណៈបក្សប្រជាជនគេហៅថាទទួលបាននៅអ្វីដែលជាព័ត៌មានរបស់គណៈបក្សប្រជាជនមកថាអ្នកមុនអ្នកក្រោយអ្នកមកពីតាណាទេអាណាវាចឹងអត់ឯងមិនតន់ចេះល្បីសាបកុកទេកុំអាលៀនលេងជាមួយហ៊ុនសែនរឿងខ្លះកុំបីមិនតន់ធ្វើម៉ាស៊ីមិនតន់ធ្វើត្រូវហ៊ុនសែនធ្វើនៅសតវត្សទី21តែវិញទេបើកាលនោះគេតែចាប់ប្រាំឡើងគេវាយគ្នាទេល្បិចវាយគ្នាតែនេះល្បិចក្នុងល្បិចនៃការយកគេហៅថាយកព្រៀបនៅក្នុងល្បែងប្រជាធិបតេយ្យអាហ្នឹងម៉ាស៊ីហើយនឹងអរិយនៅខំអីមិនតាមបាននៅក្នុងសភាសាប្លុកទេអាហ្នឹងជាប្រហែលមិនគួរខ្លួន